កន្ធាយៈមួយក្បាលទម្ងន់33គីឡូក្រាមត្រូវបានអ្នកភូមិប្រទះឃើញនៅក្នុងទឹកបឹងនិងប្រគួរជូនជំនាញជលផលព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក កន្ធាយមួយក្បាលដែលមានទម្ងន់ជាង33គីឡូក្រាមត្រូវបានអ្នកភូមិចាប់បាននៅក្នុងបឹងមួយកន្លែងស្ថិតក្នុងសង្កាត់សំបូរមាសក្រុងកំពង់ចាមនៅរសៀលថ្ងៃទី14ខែសីហាឆ្នាំ2021ហើយបានយកទៅប្រគល់ជូនមន្ត្រីជំនាញដើម្បីធ្វើការអភិរក្សយោងតាមលោកអុកណារិននាយខណ្ឌជលផលខេត្តកំពង់ចាមបានឲ្យដឹងថាសត្វកន្ធាយមួយក្បាលនេះគឺជាប្រភេទកន្ធាយដែលគេហៅឈ្មោះថាកន្ធាយពូជអាស៊ី ហើយវាជាសត្វកម្រនិងជិតផុតពូជអស់ហើយលោកបញ្ជាក់ទៀតថាកន្ធាយអាស៊ីញីមួយក្បាលនេះទម្ងន់33គីឡូក្រាមហើយមិនងាយមានអាយុកាលបានធំប៉ុណ្ណឹងឡើយព្រោះកន្ធាយមួយក្បាលនេះរស់នៅក្នុងទឹកបឹងដែលគេហៅបឹងស្នាយស្ថិតក្នុងភូមិតានេងសង្កាត់សំបូរមាសក្រុងកំពង់ចាមលោកនាយខណ្ឌជលផលខេត្តកំពង់ចាមបានបញ្ជាក់បន្ថែមថាក្រោយពីអ្នកភូមិនេសាទចាប់បាន កន្ធាយនេះក៏បានយកមកប្រគល់ជូនខណ្ឌរដ្ឋបាលជលផលហើយលោកនឹងនាំយកទៅប្រគល់ជូនក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីប្រឡែងនៅតំបន់ដែលមានសុវត្ថិភាពនិងអភិរក្សបន្តទៀតកុំឲ្យពូជសត្វដ៏កម្រនេះរងការផុតពូជប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពត សារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក